Đại ôn bó bóng.
បាទអរគុណបាទអរគុណបាទជំរាបសួរសុខសប្បាយទេបាទសុខសប្បាយចាធម្មតាហើយបាទរស្មីវិញចាសុខសប្បាយចាធ្លាប់តែឃើញធ្វើពលីកដល់ពេលថ្ងៃហ្នឹងជើងប្រូមែនតើអញ្ចឹងអរគុណណាអរគុណច្រើនហើយខ្ញុំពងខ្វះដៃគូហោះអាចជំនួសបានទេបានកំណាថ្ងៃនេះកសុំបាទកសុំអរគុណច្រើនដល់ថ្ងៃទូទៅមកទ្វីបដែលបានជួយខ្ញុំបាទហើយខ្ញុំបាទក៏បាទអរគុណដល់ការអញ្ជើញមកជួបរំទស្សនារបស់អលូលោកស្រីកញ្ញាហើយថ្ងៃនេះឃើញរស្មីបាទ
chụp lực có muốn lấy cam thi mà đó ngay và cặp ta lấy thịt pi cả ta sạt thì của ta cam thi muốn là toàn chạm sai ấy cho mong phụ nữ tam kẹt thang cọ toàn đời cặp ta ngày đi sạt miền tiền hát đây mà nó thật sạt đó nhưng mà cho chật vào lương អត់ចឹងគេសម្រាប់តែពណ៌លឿងសាយ៉ាងមានន័យថាតតនេះខ្ញុំពាក់ពណ៌លឿងមិនស្អាតចឹងហ៎អត់ទេចាំនិយាយថាស្អាតទាំងអស់គ្រប់ស្អាតទាំងអស់ក៏ប៉ុន្តែសម្រាប់ខ្ញុំបាទក្នុងថ្ងៃនេះគឺស្អាតមែនទេពីព្រោះថាស្រឡាញ់ពណ៌លឿងចាអរគុណច្រើនអ្នកបាទណាជួបអ្នកបាទខើញបាទអរគុណបាទអរគុណចាអរគុណទៅសិង្ហជនទាំងអស់គ្នាលោកអ្នកបាទទទួលស្ដាប់នៅបទចម្រៀងបាត់ដែលបកស្រាយដោយលោកមូសវណ្ណគិរីសម្រាប់